ឧបត្ថម្ភកម្មវិធីដោយ Today ISP Get Connected DG លើពីសេវាអ៊ីនធឺណិត ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល IDP Education Clinic លេងឆាយឯកទេសសម្លាក់ឆ្អឹង Spin ឯកទេសប្រព័ន្ធបណ្ដាញទឹកស្អាតស៊ីហ្វុងបំបត្តិក្លិននិងការពារសត្វអត់ផ្លែឈើ Fresy ពីផ្លែឈើពេត 100% សាកលវិទ្យាល័យវិទ្យាសាស្ត្រចំណេះដឹងសមត្ថភាពនិងគុណធម៌សម្លៃអនាម័យអា5ដងកាន់តែប្រើកាន់តែស្រួលមកទឹកដោះគោខាប់ Dairy Chum សញ្ញាពានមាសគុណភាពល្អលើគេទឹកអុកស៊ីសែន Icer យកចិត្តទុកដាក់បំផុតចំពោះសុខភាពរបស់លោកអ្នកក្លាមុំវាស្រាបៀអាឡម៉ង់រសជាតិស្រាលស្រទន់ក្រុមហ៊ុនឆាយសម្បត្តិគុំនាំចូលផ្ដាច់មុខម៉ាស៊ីនចម្រោះទឹកសុខភាពម៉ាក Fuji Iriyuki លំដាប់ខ្ពស់ពីប្រទេសជប៉ុន OGB Media Costa ផ្ដល់នៅរសជាតិកាហ្វេដែលអ្នករំពឹងទុកឧបត្ថម្ភកម្មវិធីដោយ Today ISP Get Connected DG លើពីសេវាអ៊ីនធឺណិត ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល IDP Education Clinic លេងឆាយឯកទេសសម្លាក់ឆ្អឹង Spin ឯកទេសប្រព័ន្ធបណ្ដាញទឹកស្អាត ស៊ីហ្វុងបំបត្តិក្លិននិងការពារសត្វអត់ផ្លែឈើ Fresy ពីផ្លែឈើពេត 100% សាកលវិទ្យាល័យវិទ្យាសាស្ត្រចំណេះដឹងសមត្ថភាពនិងគុណធម៌ជនយុវតីល្បីឡើងគូ
សូមអរគុណក៏រົບដល់ប្រិយមិត្តដែលកំពុងតាមដានទស្សនា TNM TV គណៈពេលនេះវត្តមានខ្ញុំបាទរតនាជាមួយនឹងលោកកណិយុសៃមរាព្រមទាំងភីកិត្តិយសពិសេសបាទពិសេសលោកចម្រើននេះយើងអាចនិយាយបានថាគឺជាលើកទី2ហើយសម្រាប់លោកស្រីចម្រើនបានផ្ដល់ឱកាសដល់ទូទួអនឡាញទៀតនាងជាពលរដ្ឋម្នាក់បាទដែលបងប្អូនឃើញនៅក្នុងផេករបស់លោកស្រីចម្រើនផ្ទាល់តែម្ដងមានកាដូពីឋានសួគ៌បុគ្គលទៅជាភ្នំបុកតិចដែលមានការសែជាច្រើនអញ្ចឹងវត្តមានរបស់លោកស្រីចម្រើននៅថ្ងៃនេះមានប្រធានបទពីរទៅជាពលរដ្ឋខ្មែរមួយរូបដែរតើមានការលើកឡើងបែបណាខ្លះតកតងជាមួយនឹងការដូរឈ្មោះឋានសួគ៌បុគ្គលទៅជាសុខាបុគ្គលសុខាបុគ្គលទី1ទី1បាទតើរឿងទី2នោះតើលោកស្រីចម្រើនពុតជាបានបង្ហោះនៅក្នុងផេករបស់ខ្លួនពុតប្រកាសឬក៏យ៉ាងណាថាការបដូរឋានសួគ៌បុគ្គលទៅជាភ្នំបោកដីជោវិញអញ្ចឹងប្រិយមិត្តកំពុងតែធ្វើការបាត់មានអ្នកខ្លះហ្នឹងសរសើរផងមានអ្នកខ្លះរីករាយផងនៅក្នុងផេកទៅពេលដែលលោកស្រីចម្រើនបានបង្ហោះអញ្ចឹងធានហ្នឹងចង់ដឹងនឹងការពុតក៏ជំរាបជូនដល់ទស្សនិកជនផងដែរបាទខ្ញុំជួយបន្ថែមថាធានហ្នឹងគឺជាបច្ចៈមណ្ឌលផ្លាយទូទៅហើយលោកបូរ៉ាបានការអនុញ្ញាតពីក្រសួងព័ត៌មានពីក្រសួងព័ត៌មានបាទតែសារតែឃើញបាទធីអណ្ដាមគឺនាំជួនប្រិយមិត្តនៅព័ត៌មានពិតតែម្ដងអញ្ចឹងបាទកិច្ចដំបូងសូមស្វាគមន៍ជាមួយនឹងលោកសិស្សចម្រើនទាំងអស់គ្នាបាទសូមអរគុណបាទអញ្ចឹងសូមលោកស្រីចម្រើនមកស្វាគមន៍ប្រិយមិត្តមុនដំបូងបាទជីវិតធំក៏សូមលំអរកាយគោរពជម្រាបសួរសម្ដេចអាយដាមទ្រង់លោកជំទាវលោកស្រីអ្នកកញ្ញាដែលបាននឹងកំពុងតាមដានទស្សនាការផ្សាយបន្តផ្ទាល់ពីស្ថានីយ៍ទូរទស្សន៍ TV Online បាទ TNM TV Online នេះផ្ទាល់តែម្ដងហើយក្នុងថ្ងៃនេះខ្ញុំមកសូមថ្លែងអរគុណដល់លោកបងបូរ៉ាដែលបានជួយរួមខ្ញុំបាទដើម្បីចូលរួមការធ្វើការបတ်បង្ហាញវិជ្ជាបកស្រាយតកតងទៅនឹងការដូរឈ្មោះរមណីយដ្ឋានបូកគោទៅជាបូកភ្នំបូកដែលចូលបាទពីតាមរយៈផេករបស់ខ្ញុំផ្ទាល់តែម្ដងបាទហើយក៏មួយទៀតហ្នឹងគឺសូមបញ្ជាក់ជូនផងដែរតកតងនឹងសំណួរតកតងនឹងប្រធានបទដែលបងលើកឡើងពីផ្នែកទី1គឺពាក់ព័ន្ធទៅនឹងពីចំណាប់អារម្មណ៍ក៏ដូចជាយោបល់ខ្ញុំបាទតកតងនឹងការមុខពីរមណីយដ្ឋានសួគ៌បូកគោទៅជាសុខាសុខាឋានសួគ៌សុខាឋានសួគ៌អញ្ចឹងសូមលោកបូរ៉ាបាទបាទជម្រាបជូនប្រិយមិត្តខ្លីៗនៅសាច់រឿងដែលកើតឡើងប្រហែលថ្ងៃរហូតដល់មានប្រតិកម្មពីប្រមុខថាក់ដឹកនាំផងដែរបាទអ្វីដែលខ្ញុំបានឃើញមករយៈកន្លងមកនេះប្រហែលជាជិតមួយខែនេះអ្វីដែលផ្ដើមរឿងឡើងហ្នឹងគឺខាងក្រមហ៊ុនសុខាបានធ្វើលិខិតទៅដល់ក្រសួងពាណិជ្ជកម្មមួយហើយអញ្ចឹងក្រសួងពាណិជ្ជកម្មក៏បានឃើញហើយថាបានអនុញ្ញាតហើយប៉ុន្តែការអនុញ្ញាតនោះមានកម្រិតមិនមែនឲ្យឈ្មោះរមណីយដ្ឋានទេគឺឲ្យបដូរឈ្មោះក្រុមហ៊ុននឹងទី1ហើយទី2ពាក់ព័ន្ធនឹងបដូរឈ្មោះរមណីយដ្ឋាននេះគឺខាងខេត្តថ្នាក់ខេត្តគាត់មិនថាយ៉ាងណាគាត់លួចដូរឬក៏យ៉ាងណាទេអាហ្នឹងបកគលឲ្យប្រិយមិត្តតាមដានទាំងអស់គ្នាក៏សុំបដូរជាយោបល់ផ្លាស់ប្ដូរជាយោបល់ដើម្បីជូនទស្សនិកជនក៏ដូចជាបងអូនចម្រើនមកបោះស្រាយផងដែរក៏ដូចបន្តិចទៀតនោះមានសកម្មភាពការផ្ទាល់ចូលដល់ស្ថានីយ៍យើងនឹងជម្រាបជូនទស្សនិកជនដើម្បីឲ្យជ្រាបថាព្រោះឯងលោកមនីរតនៈគាត់ប្រចាំការអសការីរបស់យើងប្រចាំការនៅខេត្តកំពតអញ្ចឹងលោករតនៈធ្វើសេចក្តីរាយការណ៍បានម្ដងរួចទៅហើយពីរដងរួចទៅហើយបាទឥឡូវបងប្អូននៅតែចង់នៅតែប្រចាំបញ្ជាក់ឲ្យច្បាស់ពីស្ថានីយ៍ទូរទស្សន៍អនឡាញរបស់យើងអញ្ចឹងរតនៈបាទសូមអញ្ជើញជឿនតទៅជាមួយនឹងការដូរពីបុគ្គលឋានសួគ៌ទៅជាសុខាឋានសួគ៌យើងរឿងនេះការតាក់ទងយ៉ាងម៉េចក្រសួងយ៉ាងម៉េចឬក៏ថ្នាក់ខេត្តសាលាខេត្តយ៉ាងម៉េចត
ុកឲ្យខាងជំនាញគេអ្នកដោះស្រាយបាទប៉ុន្តែនៅថ្ងៃនេះវត្តមានរបស់លោកស្រីចម្រើនគឺចង់ឲ្យលោកតេយុបលជាពលរដ្ឋខ្មែរម្នាក់ដែរទៅពេលដែលឮកូនឮចៅតតគ្នាថាភ្នំនេះគឺបកគោអញ្ចឹងស្នើព័ត៌ព្រះអង្គនេះព្រះអង្គនោះអញ្ចឹងប៉ុន្តែបើជាមានការដោសម្រាប់លោកស្រីចម្រើនមានការលើកឡើងបែបណាខ្លះមុននឹងចូលដល់នេះសូមបន្តិចបងប្អូនខមមិនថាលោកស្រីចម្រើនគាត់ថាឮថាលោកស្រីគាត់ថាស្មាតស្រីឥឡូវមើលធៀបពិតគាត់ជាបរោះទេបាទមិនមែនលោកប្រុសចម្រើនទេឈ្មោះតកូលរបស់គាត់ស្រីបាទតកូលរបស់គាត់ស្រីហើយឈ្មោះរបស់គាត់ចម្រើនអញ្ចឹងសូមអញ្ជើញបាទលោកបាទសូមអរគុណនៅប្រធានបទទី1តើតូននឹងមតិយោបល់ច្រើនបរំមកខ្ញុំស្ទើរបាទតាមពិតទៅរំលឹកឋានថាងសួរបុគ្គលគឺជារមណីយដ្ឋានប្រវត្តិសាស្ត្រមួយបាទបាទជារមណីយដ្ឋានរបស់រដ្ឋាភិបាលផងដែរបាទដូច្នេះប្រជាពលរដ្ឋទូទាំងប្រទេសនិងទូទាំងពិភពលោកលោកបានជ្រាបបានដឹងច្បាស់ហើយថាមានឈ្មោះតែមួយគត់គឺរមណីយដ្ឋានឋានសួគ៌បូកគោបាទបាទត្រឹមត្រូវបាទប្រជាពលរដ្ឋលោកធ្វើដំណើរកំសាន្តទៅលេងរាល់ពេលសម្រាប់ពីការងារដូចជាមានបុណ្យទានធំធំហើយរមណីយដ្ឋានឋានសួគ៌បូកគោគឺស្ថិតនៅក្នុងទីក្រុងខេត្តកំពតនេះតតែម្ដងដែលមានចម្ងាយប្រមាណជា42គីឡូម៉ែត្រពីទីក្រុងខេត្តកំពតហើយជាប្រហែលជាប្រមាណជាជាង200ម៉ែត្រពី200គីឡូម៉ែត្របាទ42គីឡូម៉ែត្រ42គីឡូម៉ែត្រពីទីក្រុងកំពតបាទខេត្តកំពតហើយ200គីឡូម៉ែត្រគឺពីចម្ងាយពីរាជធានីភ្នំពេញពីភ្នំពេញបាទសម្រាប់ចំណាប់អារម្មណ៍របស់ខ្ញុំផ្ទាល់តាក់ទងទៅនឹងការដូរឈ្មោះគឺខ្ញុំមិនមែនខ្ញុំមិនគ្រប់គ្រងនឹងការដូរឈ្មោះបែបនេះទេបាទពីព្រោះវាជាឈ្មោះប្រវត្តិសាស្ត្របាទដូនតាយើងបានបន្សល់ទុកឲ្យកូនចៅបានស្គាល់តតគ្នាអញ្ចឹងគឺប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសលោកបានស្គាល់ច្បាស់អំពីឈ្មោះនេះទៅណាក៏លើកថាឋានសួគ៌បូកគោក៏ប៉ុន្តែនៅពេលថ្មីថ្មីនេះក្រោយពិធីបុណ្យភ្ជុំបិណ្ឌក៏មានការផ្ទុះរឿងរ៉ាវមួយគឺបានដូរឈ្មោះទៅជាសុខាឋានសួគ៌អញ្ចឹងគឺដូចខ្ញុំបានជម្រាបយ៉ាងដើមអញ្ចឹងគឺខ្ញុំមិនមានការគ្រប់គ្រងនឹងការដូរឈ្មោះនេះទេក៏សូមថ្លែងអរគុណដល់រដ្ឋាភិបាលដែលជាមានសម្ដេចជោលោកបានអន្តរាគមន៍ទាន់ពេលវេលាដែលបានរឿងនេះបានដឹងទៅដល់លោកផ្ទាល់តែម្ដងហើយក៏ថាបានស្វាស្វែងក្នុងការដោះស្រាយរឿងនេះផ្ទាល់មកដែរពីព្រោះបញ្ហានេះខ្ញុំគិតថាត្រូវក្នុងខាត់លោកបានដឹងបានខ្វាយខ្វល់នឹងជួយអន្តរាគមន៍ទាន់ពេលវេលាហើយសម្ដេចតេជោក៏លោកបានបញ្ជាក់ផងដែរថាសូមកុំឲ្យមានការយល់ច្រឡំទាក់ទងនឹងការដូរឈ្មោះនេះពីព្រោះដោយសារតែអភិបាលខេត្តទើបលោកបានដឹងរឿងនេះដូចជាតាមរយៈការផ្ទុះតតាមរយៈការសៀតនេះលើបណ្ដាញ Facebook ដូច្នេះគឺសូមបងប្អូនកុំមានការយល់ច្រឡំចំពោះការមកយកទុកដាក់ពីរដ្ឋអភិបាលខេត្តផ្ទាល់តែម្ដងអញ្ចឹងការយល់ឃើញរបស់លោកស្រីចម្រើនថាការដូរឆ្លៀតឱកាសយ៉ាងម៉េចដែរបាទសុំអធិស្ឋានមិញគឺខលចូលបាទការយល់ឃើញលោកស្រីចម្រើនការដូរឈ្មោះនេះយល់ឃើញថាត្រីងៀតឆ្លៀតពងឬក៏ក្នុងឱកាសបន់ភ្ជុំបន់ហ្នឹងគាត់លួចទៅដូរឬក៏យ៉ាងម៉េចដែរការយល់ឃើញលោកសាំបារ៉ាបើតាមខ្ញុំដឹងខាងក្រុមហ៊ុនបានបង្ហាញពីចំហររបស់ខ្លួនថាដើម្បីឆ្លើយតបទៅនឹងកំណើនភ្ញៀវទេសចរបាទច្រើនចង់ចង់ដូរឈ្មោះដើម្បីតបទៅនឹងកំណើនភ្ញៀវទេសចរចង់បងប្អូនប្រជាពលរដ្ឋលោកបារម្ភពុកឆ្ងល់បើសិនជាកន្លែងមួយចំនួនហ្នឹងឲ្យតែមានភ្ញៀវចូលច្រើនត្រូវតែដូរឬក៏យ៉ាងម៉េចបាទចង់ប្រាសាទទលេសមត់យើងមួយចំនួននេះអូឈើទៀតចឹងភ្ញៀវទៅច្រើនត្រូវតែដូរឬក៏យ៉ាងម៉េចនេះគឺការឆ្ងល់របស់ខ្ញុំដែរបាទឥឡូវនេះយើងចង់កលែកមើលយើងចង់តាក់ទងលោកមនីរតនៈវិញលោកជាសហការីប្រចាំខេត្តកំពតណាយើងចង់ដឹងថាលោករតនៈមនីរតមានអ្វីខ្លះចង់រៀបការជូនដល់សាធារណជនឲ្យបានជ្រាបព្រោះឲ្យលោកគាត់កាន់សហការីនៅឯទីនោះអញ្ចឹងឥឡូវយើងខលទៅកាន់លោកមនីរតនៈមើលថាតើលោកមនីរតនៈមានអ្វីរៀបការជូនបាទបាទសាធារណជនកំពុងតាមដានទស្សនា TNM TV លោកមនីរតនៈគឺជាសហការីម្នាក់នៅខាងខេត្តកំពតដែលជិះកាត់ភ្លៀងទាំងទទឹកខ្លួនដើម្បីតឡាយនាំយកនៅព័ត៌មានពុតជូនបងប្អូនប្រជាពលរដ្ឋតកតងនឹងការរុះរើឈ្មោះថាសុខាឋានសួគ៌មកដាក់ជារបស់ដើមគេវិញឥឡូវសូមជួបលោកមនីរតនៈតិចបាទអាឡូជំរាបសួរលោកមនីរតនៈបាទបាទជំរាបសួរបាទលោកលោកមនីរតនៈអាចជម្រាបជូនបានទេករណីជុំវិញបញ្ហារយៈពេលមួយសប្តាហ៍ពីរសប្តាហ៍កន្លងទៅនេះពាក់ព័ន្ធនឹងការផ្លាស់ប្ដូរឈ្មោះភ្នំបកគោនេះរមណីយដ្ឋានបកគោអញ្ចឹងណា
បាទទៅជារំលីឋានសុខាឋានសួរសុខាឋានសួរវិញលោកមនីរដ្ឋថាអាចរីកាជូនទស្សនិកជនយើងបានទេបាទសូមអញ្ជើញបាទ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 ខ្ញុំបាទសូមជម្រាបសួរទៅកាន់ទស្សនិកជនបាទរបស់ធាតអំអងបាទបាទតកតងទៅនឹងករណីបាទរំលីឋានបាទសុខាបាទឋានសួរបាទដែលគាត់បានបដូរថ្មីថ្មីនេះបាទគឺនៅក្នុងបាទសេចក្តីជូនដំណឹងបាទរបស់ក្រសួងពាណិជ្ជកម្មបាទគឺក្រុមហ៊ុនសុខាអូតែលបាទគាត់បានស្នើសុំបាទបើកសាខាក្រុមហ៊ុនបាទនឹងបដូរនាមកបាទពីសាខាក្រុមហ៊ុនបាទសុខាហូតែលឋានសួគ៌បុគ្គលទៅជាក្រុមហ៊ុនសាសុខាហូតែលសុខាឋានសួគ៌បាទគឺក្នុងគោលបំណងដើម្បីបញ្ជាក់ថាក្រុមហ៊ុនសុខាហូតែលមានសាខាធ្វើអាជីវកម្មនៅតាមខេត្តបាទក៏ប៉ុន្តែក្រុមហ៊ុនបាទគាត់មិនមែនត្រឹមតែបដូរឈ្មោះក្រុមហ៊ុនទេគឺគាត់បដូរឈ្មោះរមណីយដ្ឋានទៅបាទបាទនេះគឺត្រង់ចំណុចនេះគឺត្រង់ដែលมันមានការទទួលខុសត្រូវពីក្រសួងពាណិជ្ជកម្មបានទីបាទក្រសួងពាណិជ្ជកម្មអនុញ្ញាតឲ្យត្រឹមតែបដូរឈ្មោះក្រុមហ៊ុនបាទប៉ុន្តែគាត់ទៅជាបដូរឈ្មោះទីតាំងរមណីយដ្ឋានវិញបាទចឹងហើយកន្លងមកនេះយើងឃើញថាมันបានជាពេលมันបានមួយសប្តាហ៍ស្រួលផងគឺមានប្រតិកម្មយ៉ាងខ្លាំងមកពីសំណាក់ប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចររបស់យើងបាទបាទនៅគឺត្រង់ចំណុចនេះបាទលោកមនីរតនៈអាចជ្រាបប្រជាពលរដ្ឋអាចជ្រាបឃើញមានបានសួរបងប្អូននៅរស់នៅជិតខាងនឹងទេថាតើរយៈពេលសាងសង់នឹងគាត់សាងសង់ពេលយប់ឬក៏គាត់សាងសង់ពេលណាដែរលោកនីរណាបាទប្រជាពលរដ្ឋនៅមូលដ្ឋានជិតនោះបាទគាត់មិនបានបញ្ជាក់ថាក្រុមហ៊ុនលួចដូរនៅពេលណាទេគ្រាន់តែគាត់បានឃើញនៅអ្វីដែលផ្លែកគឺរយៈពេលប្រមាណជាមួយសប្តាហ៍បាទមុនពិធីបុណ្យភ្ជុំបិណ្ឌយើងខាងមុខនេះបាទមុនហ្នឹងបាទបាទហើយការផ្លាស់ប្ដូរនេះគឺក្រុមហ៊ុនមិនបានជួលដំណឹងមកអ្នកធ្វើឬក៏ខេតមិនបានដឹងឮទេបាទគឺក្រុមហ៊ុនលួចធ្វើស្ងាត់ស្ងាត់បាទអញ្ចឹងហើយបានគេធ្វើឲ្យមានផលប៉ះពាល់ដល់ប្រជាពលរដ្ឋគាត់មិនពេញចិត្តបាទបាទសូមអរគុណលោកមនីរតនៈម្យ៉ាងវិញទៀតតើលោកអភិបាលខេតមានបានជ្រាបទេថាតើការផ្លាស់ប្ដូរនឹងគាត់អនុវត្តច្បាប់តាមបទបញ្ជារបស់សម្ដេចតេជោទេបាទបាទទៅតាមខ្ញុំកាលពីថ្ងៃទី23បាទកន្លងទៅនេះបាទខ្ញុំបានទៅសង្កេតផ្ទាល់បាទនៅទីតាំងកន្លែងដែលអាជ្ញាធរបានលោកបានដឹកនាំកម្លាំងបាទផ្ទាល់បាទរបស់ខេត្តបាទទៅដោះផ្លាកឈ្មោះបាទសុខាឋានសួគ៌នោះចេញបាទឲ្យបដូរមកឈ្មោះឋានសួគ៌បុគ្គលវិញបាទអញ្ចឹងគឺលោកធ្វើដោយបាទអនុវត្តទៅតាមគោលការណ៍បាទឬក៏សាររបស់សម្ដេចកញ្ជោបាទនាយករដ្ឋមន្ត្រីបាទគឺលោកបានមានប្រសាសន៍ថាត្រូវតែឲ្យអភិបាលខេត្តកំពតបានបដូរឈ្មោះទាំងនោះបាទឲ្យបាននៅមុនម៉ោង11បាទថ្ងៃទី23នោះបាទបាទអ្វីដែលជាសេចក្តីសម្រេចឥឡូវបច្ចុប្បន្ននេះគឺថាឈ្មោះនោះគឺត្រូវបានដូរទៅឈ្មោះដើមវិញបាទគឺពីសុខាឋានសួគ៌ទៅជាឋានសួគ៌បុគ្គលបាទដូចដើមវិញក្នុងស្រុងបាទបាទសូមអរគុណលោកមនីរតនៈលោកមនីរតនៈមានបានសូមបំភ្លឺខាងក្រុមហ៊ុនទេបាទបាទយើងព្យាយាមតាក់ទងទៅខាងក្រុមហ៊ុនដែរបាទប៉ុន្តែយើងមិនអាចទំនាក់ទំនងតំណាងក្រុមហ៊ុនណាមួយថាតើមូលហេតុអ្វីបានជាគាត់ទៅដល់ការផ្លាស់ប្ដូរឈ្មោះរមណីយដ្ឋានប្រវត្តិសាស្ត្ររបស់កម្ពុជាយើងបាទបាទសូមអរគុណលោកមនីរតនៈលោករតនាតាមានអីចង់ជំរាបជូនដល់សហការីយើងនៅឯខេត្តកំពតទេបាទបាទសូមជំរាបសួរលោករតនាផងដែរបាទងល់ពីបងប្អូនប្រជាពលរដ្ឋថាការដោះដូរមួយចំនួននេះគឺក្រុមហ៊ុនហាក់បីដូចជាបាទត្រីងាជ្រៀតពងយើងហៅបានថាបាទកបកន្លែងរវល់ឬក៏បាញ់ឈាមរំលងភ្នំណាមួយតែធ្វើឲ្យបងប្អូនគាត់ដូចជាមន្ត្រីថ្នាក់លើគាត់ក៏អត់ដឹងដែរបាទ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 អញ្ចឹងសម្រាប់លោករតនាអាចបញ្ជាក់បន្ថែមបានទេថាការដូរឈ្មោះនេះគឺបាទខាងមន្ត្រីលោកអត់បានដឹងឬក៏យ៉ាងម៉េចបាទបាទបាទខ្ញុំបាទសូមបញ្ជាក់បាទការពីថ្ងៃបាទទី23កញ្ញាកន្លងទៅនេះបាទខ្ញុំបានទូរស័ព្ទបាទសូមជម្រាបសួរទៅកាន់បាទលោកអភិបាលរងខេត្តកំពតបាទគឺលោកសឹមពធាបាទហើយគាត់ក៏ជាអ្នកនាំពាក្យបាទមន្ត្រីសាលាខេត្តកំពតបាទគាត់បានបញ្ជាក់ថាបាទអាជ្ញាធរខេត្តពុំបានដឹងឮអំពីការផ្លាស់ប្ដូរឈ្មោះរបស់ក្រុមហ៊ុនទេពុំបានអនុញ្ញាតអ្វីនោះដែរបាទគឺក្រុមហ៊ុនធ្វើឲ្យស្ងាត់ស្ងាត់បាទក៏ប៉ុន្តែខ្ញុំបាទសូមចង់ទាញអារម្មណ៍បាទទស្សនិកជនមកវិញបាទគឺគ្រាន់តែថាការផ្លាស់ប្ដូរនេះវាជាកំហុសមួយរបស់ក្រុមហ៊ុនក៏ប៉ុន្តែវាមិនមានអ្វីដែលធ្ងន់ធ្ងរប្រមាណទេដោយសារអ្វីក៏ដោយគឺយើងអាចផ្លាស់ប្ដូរមកដូចដើមវិញបានទាំងស្រុងបាទវាអត់ទាន់ពូពេលទេបាទបាទបាទអរគុណលោករតនៈដែលរៀបការពីខេត្ត
បាទបាទបាទខ្ញុំបាទសូមអរគុណបាទអរគុណជាងាកមកលោកស្រីចម្រើនវិញតតងជាមួយនឹងការលើកឡើងពីក្រុមហ៊ុនដើម្បីបំពេញអារម្មណ៍ឬក៏ដើម្បីទទួលភ្ញៀវទេសចរដ៏ច្រើនមកកាន់នៅភ្នំបូកគោក្នុងការដូរឈ្មោះនេះសម្រាប់លោកជាពលរដ្ឋខ្មែរម្នាក់ដែរតើមានការលើកឡើងបែបណាខ្លះបាទតតងទៅនឹងបញ្ហានេះគឺទុកឲ្យស្ថាប័នជំនាញលោកជាអ្នកដោះស្រាយផ្ទាល់ហើយតមកក្រសួងក្រៅពីមានការបកកម្មពីប្រជាពលរដ្ឋក៏ដូចជាមានការបញ្ជាផ្ទាល់តាពីសំណាក់សម្ដេចដេជោបាទមកអភិបាលខេត្តដើម្បីអន្តរាគមន៍ឬជាចុះដោះស្រាយរឿងជាបន្ទាន់ហើយព្រៀបព្រៀបនោះព្រឹកឡើងក៏មានការចុះរុះរើតាមអ្វីដែលជាប្រសាសន៍ណែនាំរបស់សម្ដេចដេជោផងដែរបាទហើយក្នុងនោះសម្ដេចដេជោលោកក៏បានបញ្ជាក់ផងដែរថាពាក់ព័ន្ធរឿងនេះក៏សូមក៏មានការយល់ច្រឡំចំពោះលោកអភិបាលខេត្តពីព្រោះដោយសារតែអភិបាលខេត្តលោកមានការរៀបការដូចជាលោកបានដឹងតាន់ពេលវេលាក្នុងការកិច្ចការនេះទៅសម្ដេចក៏លោកបានបញ្ជាមកព្រៀងៗផងដែរអញ្ចឹងមួយវិញទៀតតាកតងទៅនឹងប្រំបបជាប្រវត្តិនៅមជ្ឈដ្ឋានទូទៅមជ្ឈដ្ឋានខ្លះក៏គាត់មានប្រតិកម្មខ្លាំងក៏លោកមានការជេរបន្តិចលៀបពួរមលើរដ្ឋាភិបាលលៀបពួរគ្រប់រណាទាំងអស់ក៏ប៉ុន្តែធៀបពិតទៅគឺរដ្ឋាភិបាលក៏ដូចជាត្រូវនាំខេត្តកម្ពុជាទាំងមូលលោកបានខិតខំស្វែងស្វែងដើម្បីអន្តរាគមន៍ព្រោះនេះតផងដែរបាទបាទអញ្ចឹងពលរដ្ឋដែលកំពុងតាមដានទស្សនាធី NM តែទៀតយើងនឹងបើកទស្សនាដើម្បីទទួលនឹងការ call show របស់ប្រិយមិត្តតកតងទៅនឹងការបញ្ចេញមតិមួយចំនួនទៅលើការដូចមួយនេះការដូចមួយនេះចឹងសម្រាប់លោកស្រីចម្រើនបានបញ្ជាក់ហើយលោកសាំបារ៉ាក៏អត់សប្បាយចិត្តដែរនៅពេលដែលរូមនីយដ្ឋានជាប្រវត្តិសាស្ត្រត្រូវបានដូរឈ្មោះណាមួយដែលខុសពីធាតដើមបាទចឹងបងប្អូនក៏បញ្ជាក់ដូចគ្នាដែរគ្រប់គ្រងនៅអវ័យការបង្កើតថ្មីប៉ុន្តែគួរតែអភិរក្សអវ័យនៃចាស់តែបង្កើតថ្មីឬកន្លែងណាជាកន្លែងសិបនិមិត្តទៅដូរឈ្មោះអីដូរទៅប៉ុន្តែពេលខ្លះជាកន្លែងដែលបងប្អូនក៏ចំណាំចាំអីចឹងទៅបាទបាទដូចជាការលើកឡើងមួយចំនួនហ្នឹងតើតែមានភ្ញៀវច្រើនដូរឬក៏យ៉ាងម៉េចនេះគឺជាចំណុចមួយដែលបងប្អូនជាប្រវត្តិក៏គិតដែរបាទបាទបើសិនជាមានភ្ញៀវច្រើនដូរភ័យបាត់ហើយភ័យភ័យមកភ័យមកកន្លែងមួយចំនួនតិចគេដូរដែរតើសារភ្ញៀវច្រើនបងប្អូនចាប់បាត់ទៅហើយប្រយោជន៍គ្នាអូឈើទៀលយូរយូរទៅរោណាហាវ៉ៃណានោះវិញអូបាត់បាទបាទបាទមានអ្នកខ្លះគេខមមិនមកថាសុខាជាភាសារបស់ភាសារបស់វៀតណាមប៉ុន្តែកុំយល់ច្រឡំខ្ញុំគិតថាពាក្យថាសុខាគឺឈ្មោះរបស់ខ្មែរមិនចឹងប៉ុន្តែគាត់ថាលោកអង្ញាសុកគង់ទេដែលគាត់ល្បីថាល្បីថាធម្មតាគាត់សាច់ញាតិជាប់សាច់ឈាមចិនវៀតណាមអីមិនដឹងទេណាលោករតនាប៉ុន្តែអ្វីដែលកុំយល់ច្រឡំនោះសុខាគឺបោះក្រុមហ៊ុនបោះសុកគង100%ហើយប៉ុន្តែគាត់ចង់បដូរទៅសុខាហ្នឹងបាទគាត់ផ្លាស់ប្ដូរអ្នកណាផ្លាស់ប្ដូរចំឈ្មោះរមណីយដ្ឋានទៀតមិនចឹងលោករណាប៉ុន្តែអ្វីដែលខ្ញុំគាត់សម្គាល់ប្រសាសន៍សម្ដេចប្រមុខថាដឹកនាំលោកបានលើកឡើងថាអរគុណប្រជាពលរដ្ឋដែលឲ្យខ្ញុំដឹងអនុឃ្លីរបស់សម្ដេចអរគុណប្រជាពលរដ្ឋដែលឲ្យខ្ញុំដឹងមានន័យថាសម្ដេចក៏អត់ដឹងដែរថាដឹកនាំក៏អត់ដឹងរីករដ្ឋថាបាទក៏អត់ដឹងហេតុអីក៏មានការដូរនេះខ្ញុំឆ្ងល់នឹងការឆ្ងល់ណាសម្រាប់លោកស្រីចម្រើនក៏មានការឆ្ងល់ដែរឆ្ងល់ដូចគ្នារហូតដល់លោកចម្រើនដាក់ fake page នឹងយ៉ាងម៉េចដែរលោកស្រីចម្រើនឥឡូវចូលដល់ប្រធានបទនេះបាទខ្ញុំសុំទាញបន្តិចសិនបាទបើនិយាយពីការហាក់បីដូចស្ងាត់ដែរស្ងាត់ដែរប៉ុន្តែបាយជាមកផ្ទុះរឿងលោកស្រីចម្រើនចង់ដូរឈ្មោះថាសួរមកគោទៅជាភ្នំបោកទៅជួវិញតើពិតទេលោកស្រីចម្រើនបាទសូមអរគុណនៅសំណួរនេះបាទហើយយើងក៏ចូលប្រធានបទទី2ផងដែរពាក់ព័ន្ធទៅនឹងផេកមែនតើទៅផេកហ្នឹងគឺត្រូវបានគេគ្រប់គ្រងយើងនិយាយបានគេថាចៅលួចគឺ hack យកទៅគ្រប់គ្រងតាំងពីចុងខែវិច្ឆិកាឆ្នាំ2016មកម្លេះគឺស្របពេលដែលសាររបស់កញ្ញាធីសវណ្ណថាត្បាន bike clean គឺ page របស់ខ្ញុំគឺត្រូវបានគេលួចយកទៅដូចគ្នាហើយមួយវិញទៀតរាល់ការផុសផ្សេងផ្សេងដែលមានចេតនានយោបាយចេតនាលៀបពោមូលបង្កាច់វិបហាថាដឹកនាំអិសរាជជនជាន់ខ្ពស់របស់រដ្ឋាភិបាលឬជាប្រទេសកម្ពុជាគឺមិនមែនជារូបខ្ញុំទេនេះគឺជាចេតនារបស់ជនទុច្ចរិតដែលបានប្លន់លួចយកកេហទំព័ររបស់ខ្ញុំបានទៅធ្វើការវិបហារដ្ឋាភិបាលផងដែរដូច្នេះខ្ញុំសូមបដិសេធទៅលើការបង្ហោះខ្លឹមសាររូបភាពនានាមកលើរដ្ឋាភិបាលដូចជាថ្នាក់ដឹកនាំបាទ
ចឹងមានន័យថាការលួចដូររបស់ជនអនាមិកតាំងពីចុងខែ2016ខែវិច្ឆិកាចឹងសម្រាប់លោកស្រីចម្រើនមានការកត់សម្គាល់ណាមួយថាមានការដូរទេឬក៏លោកបន្តលេងនៅខាងនោះដែលបណ្ដឹងថាជនអនាមិកមួយណាដូរមែនតើទៅ account បងប្អូនមួយចំនួនក៏ចោតសួរដែរខ្ញុំសុំបើបន្តិចក៏ថាហេតុអីបានជា account ដែលខ្ញុំប្រើរាល់ថ្ងៃនៅលេងបាទបាទក៏ប៉ុន្តែ page បានលេងមិនបានខ្ញុំសូមបញ្ជាក់ថា admin បងប្អូនមកដឹង admin ដែលជាអ្នក create page បង្កើត page ហ្នឹងគឺមិនមែនជា account ដែលខ្ញុំប្រើនៅពេលបច្ចុប្បន្នទេគឺ account ថ្មីមួយទៀតអញ្ចឹង hacker គេព្យាយាមស្រាវជ្រាវរក account ហ្នឹងបានគេក៏ hack ទៅចំនួននៃរឿងរ៉ាវផ្ទុះបាយឃ្លីសារបស់កញ្ញាធីសន្តាជាមួយថ្នាក់នំជាន់ខ្ពស់បាទហើយនេះគឺជារឿងផ្ទាល់របស់កញ្ញាធីសន្តាមិនមែនពាក់ព័ន្ធរូបខ្ញុំបាទទេក៏ប៉ុន្តែ page ហ្នឹងគឺដោយទៅស្របជាមួយគ្នាបាទបាទចឹងសម្រាប់លោកស្រីចម្រើនតាក់ទងជាមួយនឹងបញ្ហាហ្នឹងពេលដែលមានការបង្ខំថាលោកចង់ដូរក្នុង page បាទខ្ញុំជាបាទប្រមាណអនិស្សិតក្នុងប្រទេសកម្ពុជាគាត់ចង់ដូរពីឋានសួគ៌របស់គាត់ទៅភ្នំបោកទៅជួវិញរយៈពេលប្រមាណបោះនៅបាទរូបភាពហ្នឹងបាទលោកបានដឹងរយៈពេលភ្លាមភ្លាមហ្នឹងគឺខ្ញុំដឹងតែម្ដងពីព្រោះខ្ញុំតែងតែតាមដាន page នឹងជួបវិសាយើងមិនទាន់កំពុងតែព្យាយាមធ្វើការជាមួយនឹងខាងក្រសួងមហាផ្ទៃខ្ញុំអាចដាក់ពាក្យបណ្ដឹងរួចទៅហើយពាក់ព័ន្ធនឹងការបង្ហោះខ្លឹមសារផ្សេងផ្សេងដូចខ្ញុំអាចជួយពីខាងដើមអញ្ចឹងគឺខ្ញុំមិនទទួលខុសត្រូវទេមួយវិញទៀតរឿងនេះបើនិយាយទៅគឺជិត2ឆ្នាំហើយបាទនិយាយថាមួយឆ្នាំជាងចាស់ជិត2ឆ្នាំបងប្អូនមួយចំនួនគាត់បានដឹងហើយថាផេកហ្នឹងមិនមែនជាផេករបស់ខ្ញុំគ្រប់គ្រងទេបាទតែជាចេតនាដែលបង្ហោះនោះគឺជិត 10,000 សៀបានជិត 10,000 សៀហ្នឹងគឺជាចេតនារបស់គាត់ក្នុងការលៀបពួរចោតប្រកាន់មួយមកលើខ្ញុំបាទបាទណាគឺជាទាញចូលក្នុងរូបភាពនយោបាយណាមួយដើម្បីទម្លាក់ប្រជាប្រិយភាពបរិលថាបែបហ្នឹងដូចថាមកផងដែរអញ្ចឹងខ្ញុំក៏ថាមិនដឹងថាពួកគាត់យល់យ៉ាងណាទេគាត់ដឹងហើយតែគាត់ធ្វើមិនដឹងឬក៏ជាធម្មតាយើងអាចនិយាយថាមនុស្សដែលដេកលក់ពិបាកដាស់ជាងមនុស្សដែលដេកលក់ត្រឹមត្រូវបាទខ្ញុំត្រឹមយ៉ាងអញ្ចឹងអញ្ចឹងខ្ញុំអត់បានស្អប់ខ្ពើមទៅកាន់បងប្អូនដែលការជេរមកកាន់ខ្ញុំខ្ញុំឃើញទាំងអស់ comment គឺសុទ្ធតែជេរទាំងអស់តាំងពីពេលដែលបាយធ្លីបង្ហោះសារថានាំថានាំអៃដាមឃីវកញ្ញរិទ្ធក្រុមត្រីក្រសួងអប់រំក្រសួងព័ត៌មានបង្ហោះផ្សេងផ្សេងមកដែរអញ្ចឹងគឺវាមានរឿងហោះហាយអញ្ចឹងមកដូច្នេះខ្ញុំសូមសំណូមពរដូចជាសូមផ្ដាំផ្ញើទៅកាន់បងប្អូនដែលបានចែករំលែកshare តតគ្នាមកជាខ្លឹមសារអាក្រក់អសរុះអសិលធម្មណាគឺអានេះគឺជារឿងជាការគិតរបស់គាត់តែសម្រាប់យោបល់ខ្ញុំផ្ទាល់ខ្ញុំមានអារម្មណ៍ថាខ្ញុំគិតថាជាទស្សនៈវិជាឬក៏ជាតត្តភាពពិតវិញគឺអានិតពួកគាត់ទៅវិញដែលពួកគាត់មានការពិចារណានៅមានកម្រិតបាទការពិចារណាការថ្លឹងថ្លែងហេតុផលរកខុសរកត្រូវពួកគាត់នៅមានកម្រិតដូច្នេះបានជាគាត់ធ្វើឲ្យវិញដល់មិនមានការសិក្សាបានដិតដល់ទេឲ្យគ្រប់ជុំជ្រោយទេគាត់ឃើញភ្លាមសៀបសៀបពឃើញតែនេះបន្តិចសៀបអញ្ចឹងការជឿតាមគ្នាឃើញតាមគ្នានិយាយតបគ្នាគាត់យកអានោះទៅផ្សព្វផ្សាយបន្តអញ្ចឹងបងប្អូនឃើញគឺគុកច្រើនណាស់បាទសមត្ថកិច្ចហៅរសួននោះច្រើនដោយសារតែអាការសៀតបគ្នាតែមិនបានដឹងរឿងរ៉ាវលម្អិតប្រភពព័ត៌មានចេញមកពីណាច្បាស់លាស់ឬទេត្រឹមត្រូវឬទេពិតប្រាកដឬទេអ្នកណាជាអ្នកធ្វើចំណុចហ្នឹងដែរចង់ផ្ដាំផ្ញើទៅកាន់បងប្អូនដែលសៀដែលនិយាយអាក្រក់ពីខ្ញុំឬក៏និយាយអាក្រក់ពីថ្នាក់នំឲ្យមានការគិតពិចារណាហើយជាយាមប្រាភិបឆ្លាតវៃក្នុងការចែករំលែកព័ត៌មានអ្វីមួយទៅកាន់បងប្អូនសាធារណជនបាទអាហ្នឹងគឺជាការបណ្ដុះសាព្រោះនៅវប្បធម៌អសិលធម៌វប្បធម៌កំសោយនៃការគិតពិចារណារបស់ពួកគាត់ហើយមួយវិញទៀតគឺនេះជាភាពសត់សោយនៃជីវរបស់ប្រជាពលរដ្ឋមួយចំនួនតូចដែលគាត់ខ្វះការពិចារណានិងការគិតឲ្យបានដដល់ចំពោះនេះបាទបាទអរគុណលោកស្រីចម្រើនផងដែរលោកបានជម្រាបជូនប្រិយជីវិតដូចជាជម្រាបជូនលោកខ្ញុំបាទរតនាតតងជាមួយនឹងការលួចដូរនេះហើយមានប្រិយជីវិតមួយចំនួនគាត់ឈឺហើយប្រិយជីវិតមួយចំនួនថាលោកស្រីចម្រើនហ្នឹងបន្លំឬក៏បាទជាលេសរបស់លោកស្រីចម្រើនបាទបាទអញ្ចឹងសម្រាប់លោកស្រីចម្រើនអាចជម្រាបជូនប្រិយជីវិតបាទថាពេកហ្នឹងលោកស្រីចម្រើននៅតែបន្តប្រើឬក៏យ៉ាងម៉េចដូចខ្ញុំជម្រាបពីខាងដើមអញ្ចឹងពេកហ្នឹងរហូតមកដល់ពេលនេះគឺមិនទាន់បានទាញយកមកប្រើប្រាស់វិញឡើយទេតែសោះគេហែកបាត់គេហែកបាត់គឺគេបដូរប្រព័ន្ធគេដូរ system គេដូរកម្មវិធីចង់និយាយថាលេខទូរស័ព្ទ email គឺត្រូវបានគេគ្រប់គ្រងបានខ្ញុំស្ដាប់មិញលោកស្រីចម្រើនថាបានដាក់ពាក្យនៅក្នុងក្រសួងមហាផ្ទៃរួចទៅហើយថ្ងៃណាលោកខ្ញុំបានដាក់គឺយូរហើយបាទខ្ញុំមិនចាំថ្ងៃទេព្រោះខ្ញុំបានធ្វើការងារនេះគឺជាប់រហូតរាល់ពេលណាដែលមានបណ្ដឹងរាល់ពេលណាដែលមានការផុសវាបញ្ហាថ្នាក់នោះគឺខ្ញុំតែងតែជម្រាបជូនខាងក្រសួងមហាផ្ទៃថា
ឥឡូវនេះគឺ page នេះគឺបានផុសតទៅទៀតអញ្ចឹងដូច្នេះគឺខ្ញុំបានដាក់ទៅបណ្ដាលរួចហើយទោះបីជា page ហ្នឹងគាត់ផុសអីក៏ផុសទៅបាទបាទហ្នឹងគឺខាងជាសមត្ថកិច្ចរបស់ក៏សាបានជំនាញឬជាយុគឋានជំនាញនៃក្រសួងអាផ្ទៃខ្ញុំចាប់អារម្មណ៍មួយលោកស្រីចម្រើនខ្ញុំអត់សូវច្បាស់ដែរលោករដ្ឋាពាក្យថា share ហ្នឹងយើងអាចពាក់ព័ន្ធដែរពាក់ព័ន្ធនឹងមិញលោកស្រីចម្រើនថាអាចពាក់ព័ន្ធនឹងផ្លូវច្បាប់ខុសច្បាប់អញ្ចឹងមានន័យថាអត់តែ share គាត់តែ share ក៏ត្រូវចាប់ទោសឬក៏យ៉ាងម៉េចយ៉ាងម៉េចដែរសូមបងប្អូនក៏ដូចជារស័យចម្រើនខ្ញុំសូមបញ្ជាក់ឡើងវិញអរគុណនៅសំណួរបងតាមពិតទៅអ្នកដែលគាត់យកមកបង្ហោះយកមកចែកចាយតតគ្នាអានឹងវាជាសមត្ថកិច្ចរបស់នគរបាលយុតិធម៌នឹងច្បាប់ជំនាញតែគាត់នឹងសិក្សាតើចូលក្នុងអង្គហេតុច្បាប់ឬក៏អត់ព្រោះការ share ព្រោះសំខាន់បំផុតគឺអ្នកដែលគាត់ផុសបាទអ្នកដែលគាត់ផុសអ្នកដែលគាត់ចាំមិនតែខ្ញុំជម្រាបនេះគឺខ្ញុំចែកចេញជា2បាទបាទជើញទី1អ្នកបង្ហោះផ្ទាល់ទី2អ្នកចែករំលែកខ្ញុំចង់និយាយថាអ្នកបង្ហោះគឺគាត់និយាយភាសាគាត់ស្រង់គឺអាចថាល្ងងឬក៏មិនដឹងអីអាចថាបានចុះប៉ុន្តែអ្នកដែលគាត់សៀននេះដែលគាត់មិនបានដូចខ្ញុំនិយាយពីខាងដើមគឺថាការគិតរបស់គាត់ការពិចារណាការថ្លឹងថ្លែងរបស់គាត់គឺនៅមានកម្រិតបាទដូច្នេះគឺចំណុចនេះគឺចែកជា2ឲ្យដាច់ពីគ្នាពីព្រោះថ្មីថ្មីនេះគឺមានអ្នកជាប់ចោលនៅដោយសារការកាត់តថាក្នុងវងការជេហើយប្រហែលថ្ងៃមុននេះគឺមានបរិមម្នាក់ដែលគាត់ច្រៀងចម្រៀងឌីលសម្ដេចឌីលអីហ្នឹងគឺក៏បានត្រូវបាននគរបាលយុតិធម៌ហៅទៅសួរនាំហើយបន្តនិតិវិធីទៅតុលាការបឋមទៀតបាទដូច្នេះគឺបងប្អូនសូមមេត្តាប្រុងប្រយ័ត្នក្នុងការចែករំលែកការសៀរឬការបង្ហោះ setup ឲ្យមួយជួនកាលទៅគេអាចនឹងយក account របស់គាត់ហ្នឹងទៅចែករំលែកឬក៏គេអាចយក account របស់គាត់ទៅអាយថាគេ hack បាទបាទកាលណាគេ hack ទៅគឺជួនកាលទៅសម្រាប់ខ្លួនអត់ដឹងទេបាទគេយក account គាត់ទៅប្រើគេបង្ហោះកាត់តរបស់ខាងនោះគឺក៏ធ្វើឲ្យគាត់ចូលក្នុងរឿងហ្នឹងដែរបាទបាទបាទអរគុណសម្រាប់លោកស្រីចម្រើនតាក់ទងជាមួយនឹងរឿងរ៉ាវដែលមានប្រជាពលរដ្ឋមួយចំនួនដូចជាដៀលលោកស្រីចម្រើនតើអត់មាននៅវិធានការណាមួយសម្រាប់ពួកគាត់ទេគឺយ៉ាងម៉េចសម្រាប់លោកស្រីចម្រើនព្រោះថាបាននិយាយពីកញ្ញាធីសវណ្ណថាបើតាមខ្ញុំដឹងលោកសែបូរ៉ាបាទគាត់ថារងចាំទៅអ្នកដែលជាគាត់ប្រមាណគាត់គ្រិះឈ្មោះហើយហើយបាទរងចាំថាអីណាជាប់ត្រង់ជាប់អីអញ្ចឹងហើយអញ្ចឹងចោះសម្រាប់លោកស្រីចម្រើនវិញមិនគិតយ៉ាងណាដែរសម្រាប់អ្នកដែលបាត់និយមជាលោកឲ្យតផុសមកជាផុសមកជាតមានបានសរសេរឈ្មោះមានបានຕົកក្នុង black list បើដែរឬទេបាទតាមពិតទៅគឺរាល់ពេលដែលមានបងប្អូនជេខ្ញុំដូចខ្ញុំនិយាយមិញអញ្ចឹងគឺខ្ញុំអនុញ្ញាតអ្នកដែលគាត់ជេបាទហើយមួយវិញទៀតគឺខ្ញុំក៏បានគ្រិះដូចបងបានមានប្រសាមិញអញ្ចឹងខ្ញុំបាន screen shot ទុក account រូបភាពអីផ្សេងផ្សេងគឺខ្ញុំបានរៀបចំទុកមកហ្វុកមក file ហើយបាទហើយនៅពេលវេលាណាសំស្របណាមួយដែលខ្ញុំកោះកកាយរឿងហ្នឹងគឺខ្ញុំនឹងកោះកកាយអញ្ចឹងធម្មតាជុកភ្លេចគុកជុងភ្លេចគុកភ្លេចជុងណាតែជុងមិនភ្លេចគុកទេបាទកាត់នេះអញ្ចឹងដូចខ្ញុំបានជម្រាបអញ្ចឹងណាបាទអញ្ចឹងប្រិយមិត្តដែលកំពុងតាមដានទស្សនា TNM TV អ្នកណាដែលបានជេរលោកស្រីចម្រើនឬក៏ទេសឌីលលោកស្រីចម្រើនក៏ថាកំពុងតែគ្រីហើយក្នុង black list ណាមួយហើយអញ្ចឹងត្រៀមខ្លួនហើយទៅអ្នកដែលប៉ិនជេរណាបាទប៉ុន្តែយ៉ាងណាក៏ដោយ TNM ក៏តែនាំជូនបងប្អូនប្រជាពលរដ្ឋនៅព័ត៌មានតែប៉ុណ្ណោះឥឡូវយើងសូមបង្ហាញអារម្មណ៍នេះទៅជួបក្រុមការងារមួយទៀតប្រជាពលរដ្ឋលោកខលមកយើងអាចជួបជាមួយគាត់ឬក៏យ៉ាងម៉េចបន្ទាប់ពីហ្នឹងយើងជួបជាមួយនឹងសហការីខាងក្រៅម្នាក់ទៀតឬក៏យ៉ាងម៉េចឥឡូវសម្រាប់បាទខាងប្រជាពលរដ្ឋរូបចង់ឲ្យយោបល់តាក់ទងជាមួយនឹងការដូរឈ្មោះឬក៏យ៉ាងម៉េចលោកសែនបូរ៉ាខាងដូរឈ្មោះបាទសូមជួយអាចសូមជួយតំណែងតំណងមួយទៀតបាទបាទការយល់ឃើញរបស់ខ្ញុំទំដឹងឃើញថាកាសៀអាចជាប់បាទតាមពិតទៅកុំឲ្យសៀហ្នឹងគឺខ្ញុំមិនអាចបង្ហាញថាជាប់ឬមិនជាប់ទេខ្ញុំនេះវាស្ថិតនៅក្នុងខ្ញុំទឹងមិញខ្ញុំទឹងមិញលោកសែប្រាខ្ញុំចាំថាលោកអាចារ្យអេបានថានៅប្រទេសថៃបាទជាឆែចប់គុកបាទចប់គុកណែបាទឥឡូវនេះយើងជួបជាមួយនឹងលោកផៃសវណ្ណរិទ្ធបន្តិចថាលោកផៃសវណ្ណរិទ្ធមានអ្វីនឹងបកស្រាយជូនទស្សនិកជនយើងបាទជំរាបសួរលោកសវណ្ណរិទ្ធបាទបាទជំរាបសួរបាទអរគុណបងផែសវណ្ណរិទ្ធនៅក្នុងពេលនេះបាទសម្រាប់បងគឺជាពលរដ្ឋម្នាក់នៅក្នុងប្រទេសកម្ពុជាដែរមានសិទ្ធិបញ្ចេញនៅអ្វីដែលជាការយល់ឃើញរបស់តើតើនឹងកាដូបាទដាច់បាត់ហើយបាទសូមជួយស្រាយម្ដងទៀតសូមជំរាបតគាត់មកទទួលម្ដងទៀតបាទប្រព័ន្ធថ្ងៃនេះដូចជាអត់សូវល្អបាទពិបាកដែរខ្ញុំមិនដឹងថាយ៉ាងម៉េចទេ
បាទបាទអត់ចូលទៅប្រាប់នរអាកាសទេបាទឥឡូវយើងចូលប្រធានបទយើងវិញបាទលោកអរគុណចម្រើនគឺមានសំណួរមួយតកតងជាមួយនឹងការលួចអខោនឬក៏លួចភេករបស់លោកក្នុងការបាទแชร์ឬក៏ចែករំលែកក្នុងបាទសាធារណៈអញ្ចឹងលោកសិស្សចម្រើនដឹងហើយថាភេករបស់លោកក៏ដូចជា Facebook តខ្លួនរបស់លោកគឺមានសក្តានុពលខ្លាំងមែនទែនតែម្ដងគ្រាន់តែ share អ្វីដែលជាការចាប់អារម្មណ៍ដឹងហើយមានម៉ោងមានអ្នក share ចំនួន 1k ហើយសូមទទួលអតិជនសូមយើងបញ្ចប់នៅសំណួរនេះសិនបន្តិចទៀតនៅសួរតកតងជាមួយនឹងសំណួរនឹងតែម្ដងអញ្ចឹងបាទឥឡូវជំរាបសួរបាទជំរាបសួរបាទអរគុណផងដែរបងផែសវណ្ណរិទ្ធដែលបានខលចូលនៅក្នុងកម្មវិធីរបស់យើងហើយសម្រាប់បងជាពលរដ្ឋខ្មែរម្នាក់ដែលមានការយល់ឃើញបែបណាខ្លះនៅពេលដែលក្រុមហ៊ុនសុខាឋានសួគ៌បាទមានដំណងថាមានមនុស្សដោះហើយបាត់ទៅហើយបាទទៅឋានសួគ៌បកគោទៅជាសុខាឋានសួគ៌បាទខ្ញុំមានទទួលអារម្មណ៍ថាសោកស្ដាយដែលគាត់បានសម្រេចចិត្តផ្លាស់ប្ដូរឈ្មោះពីអតសញ្ញាណដើមជាប្រវត្តិសាស្ត្ររបស់ពិសេសនោះគឺជាតំបន់បូកូនោះគឺជាតំបន់ដែលទទួលបានពីគេហៅថាប្រជាក្រឹតគឺឧឈានចិត្តគឺបូកូនោះគឺទទួលប្រជាក្រឹតដើម្បីប៉ុន្តែគាត់តែជាឈ្មោះនោះគឺខ្ញុំមានការសោកស្ដាយហើយក៏សូមមានការរំភើបហើយនឹងក៏អរគុណខ្លាំងចំពោះរាជរដ្ឋាភិបាលដែលបានអន្តរាគមពិសេសគឺសម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែនបានអន្តរាគមរក្សាឈ្មោះដើមអញ្ចឹងនេះគឺជាចំណុចល្អមួយហើយក៏ជាចំណុចដាស់តឿនទៅដល់អ្នកដែលអង្គាឬក៏អ្នកដែលមានលុយផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជាឬតំបន់ផ្សេងផ្សេងដែលចង់ផ្លាស់ប្ដូរតំបន់វត្តប្រវត្តិសាស្ត្រនោះវាជាមេរៀនល្អមួយណាគឺកុំឲ្យមានប្រតិកម្មពីប្រជាជនឬក៏ប្រតិកម្មពីថ្នាក់ដឹកនាំអញ្ចឹងមុននឹងការធ្វើអ្វីៗមួយចង់ផ្លាស់ប្ដូរឈ្មោះឬក៏ចង់បំបត្តិអត្តសញ្ញាណដើមមួយនោះគឺត្រូវគិតពីតម្លៃនៃប្រវត្តិសាស្ត្រត្រូវគិតពីតម្លៃនៃវប្បធម៌ក៏ដូចជាតម្លៃនៅក្នុងទឹកចិត្តប្រជាជនអញ្ចឹងខ្ញុំមានការសោកស្ដាយចំពោះការសម្រេចចិត្តផ្លាស់ប្ដូរហើយក៏អរគុណដល់រាជរដ្ឋាភិបាលដែលបានអន្តរាគមរក្សាឈ្មោះដើមវិញផងដែរបាទអរគុណបាទអរគុណសម្រាប់ខែសវណ្ណរិទ្ធសម្រាប់ការលើកឡើងរបស់ខាងសុខាឋានសួគ៌ថារដ្ឋាភិបាលតម្រូវចិត្តអតិថិជនក៏ដូចជាអបអក្នុងពិធីបន់អីចឹងឬក៏បាទគ្រប់គ្រងអរគុណដល់ប្រិយជំនិតឬក៏គ្រប់អរគុណដល់ភ្ញៀវទេសចរដែលបានចូលមកលេងក៏ដូចជាចូលមកទស្សនាខាងសួរបកគោលទើបគាត់ធ្វើការផ្លាស់ប្ដូរចំពោះចំណុចនេះសម្រាប់លោកផែសនរិទ្ធគិតយ៉ាងម៉េចដែរបាទបងបាទខ្ញុំតំបន់បកគោនោះនិយាយពីស្អាតមែនទែនគឺតាំងពីសម័យសង្គមរាជនិយមរហូតដល់សម័យអាណានិគមរាំងបាទអាណានិគមរាំងសង្គមរាជនិយមគឺយើងអាចគឺជាភ្នំមួយដែលមានផ្លូវឡើងទៅដល់លើកំពូលភ្នំតែម្ដងគឺជាគេដំណើរនៃបពែប្រោះយើងតាំងពីចំនួនមុនហើយវាជានៅតំបន់ជាចំទេសភាពស្អាតតកតនឹងទេសជាតិធម្មជាតិអីមានវប្បធម៌មានតំបន់ព្រៃឈើគឺស្អាតមែនតើគឺនៅខាងនោះហើយមានជាពលរដ្ឋទាំងសាតសบายចិត្តដែលប្រទេសកម្ពុជាយើងគឺមានតំបន់ភ្នំបូកគោហ្នឹងគេហៅថាឋានសួគ៌បូកគោហ្នឹងគឺពិតជាផែតអីបានគេហៅថាឋានសួគ៌បូកគោដោយសារតំបន់នោះពេលដែលយើងឡើងទៅវាមានអ័ព្ទវាមានពពកគឺទេសភាពគឺស្អាតស្អាតសម្រាប់ប្រទេសកម្ពុជាជាមោទនភាពណាស់ដែលយើងមានតំបន់ធម្មជាតិស្អាតបែបនេះហើយបើនៅប្រទេសវិញគឺទាំងភ្នំទាំងទឹកជ្រោះទាំងបពកទាំងអីហ្នឹងគឺភាគច្រើនសុទ្ធតែសប្បនិមិត្តទាំងអស់ដូចជានៅអាមេរិកអូស្ត្រាលីឬក៏ប្រទេសគេគឺគេខំសាងអាតំបន់អស់ហ្នឹងឲ្យមានហើយគេធ្វើជាសប្បនិមិត្តប៉ុន្តែយើងប្រទេសយើងគឺជាមានសក្តានុពលផ្នែកទេសចរសក្តានុពលធម្មជាតិប្រវត្តិសាស្ត្រក៏ដូចជាសក្តានុពលវប្បធម៌ហ្នឹងដែលជាមានចំណុចល្អក៏ដូចជាសក្តានុពលទេសចរសម្រាប់ប្រទេសកម្ពុជាយើងដែលល្បីល្បាញទូទាំងពិភពលោកហ្នឹងគឺជាមោទនភាពនៃប្រទេសកម្ពុជាយើងហើយក៏បានសហការជាមួយនឹងគេហៅថាទទួលគម្រោងវិនិយោគជ្រុំជ្រែងឲ្យមានគម្រោងវិនិយោគនៅតំបន់បូកគោដែលមានផ្លូវឡើងស្អាតហើយមានការអភិវឌ្ឍនៅតំបន់នោះគឺល្អប្រសើរមែនទែនអញ្ចឹងនេះគឺជាមោទនភាពនៃប្រជាជនកម្ពុជាក៏ដូចមោទនភាពនៃប្រទេសជាតិដែលយើងមានតំបន់គេហៅថាភ្នំបូកគោឋានសួគ៌បូកគោនេះផងដែរបាទបាទអរគុណបងផែសនរិទ្ធក្នុងនាមបងជាពលរដ្ឋម្នាក់បាទតើមានជ
ាក់នឹងការយល់ឃើញបែបណាខ្លះនៅនឹងបាត់តំបន់ប្រវត្តិសាស្ត្រនៅក្នុងប្រទេសកម្ពុជាបាទមួយចំនួនហ្នឹងតើបងមានការគ្រប់គ្រងមានការដោឬក៏មានការរក្សាទុកនៅបាទមរតកដើមបងបាទយើងមិនត្រូវមានកំណត់គេហៅថាអភិរក្សជ្រុលពេកទេមានចលនាប្រឆាំងខ្លះគាត់ចេញមកគឺគេហៅថាតកតនអភិរក្សជ្រុលគឺគេហៅថាការអភិវឌ្ឍនិងការអភិរក្សខ្ញុំចង់លើកឲ្យទូលាយបន្តិចណាគឺអភិវឌ្ឍនិងអភិរក្សនេះគឺយើងត្រូវដើរទន្ទឹមគ្នាឧទាហរណ៍ថាការពិព្រឹកមិញគឺសម្ដេចផ្ដល់កិត្តិយសចូលរួមកម្មវិធីគេហៅថាបិទទំនប់ទឹកនៅសេសានក្រោម2អញ្ចឹងប្រសិនបើយើងមិនធ្វើទំនប់ទេពេលដែលយើងធ្វើទំនប់ទៅវាមានផលប៉ះពាល់អញ្ចឹងផលប៉ះពាល់ហ្នឹងខាងរាជរដ្ឋាភិបាលជាវិនិយោគហ្នឹងគឺបានសិក្សាពីផលប៉ះពាល់អញ្ចឹងប្រសិនបើយើងមិនអភិវឌ្ឍយើងនៅទុកអភិរិយអូតំបន់សេសានក្រោម2តំបន់អភិរិយយើងមិនអភិវឌ្ឍទេយើងទុកអញ្ចឹងគឺប្រទេសយើងមានការខ្វះខាតភ្លើងមានការមិនមានការអភិវឌ្ឍនឹងមានការអភិវឌ្ឍយឺតយ៉ាវអញ្ចឹងអនុញ្ញាតចង់ជម្រាបជូនថាអភិវឌ្ឍនិងអភិរិយនេះគឺយើងត្រូវដើរស្របគ្នាហើយឲ្យបានស៊ីចង្វាក់គ្នាផងណាជាទៅប៉ុន្តែចំណុចខ្លះដូចតកតងនឹងផ្នែកវប្បធម៌ផ្នែកវប្បធម៌ក៏ដូចជាឧទាហរណ៍ថាតំបន់ភ្នំកកូអញ្ចឹងវាមានចំណាវប្បធម៌ច្រើននៅអញ្ចឹងយើងមិនគួរមានការផ្លាស់ប្ដូរឈ្មោះឬក៏ដូរទម្រង់តែប៉ះពាល់ខ្លាំងពេកទេនេះគឺជាបទពិសោធន៍នៃតំបន់ផ្សេងផ្សេងទៀតយើងមុននឹងផ្លាស់ប្ដូរឈ្មោះឬក៏ផ្លាស់ប្ដូរទីតាំងឬក៏ផ្លាស់ប្ដូរអ្វីផ្សេងផ្សេងនោះគឺឲ្យគិតពីមូលដ្ឋាននៃប្រវត្តិសាស្ត្រនៃវប្បធម៌ហើយក៏ដូចជាការអភិរក្សប៉ុន្តែយើងក៏មិនគួរអភិរក្សជ្រុលដែរអភិរក្សជ្រុលដែរឧទាហរណ៍ខ្ញុំនិយាយពីទំនប់វារីអគ្គិសនីអញ្ចឹងយើងមិនចង់ឲ្យផ្លាស់ប្ដូរតំបន់ទេសចរតំបន់ធម្មជាតិហ្នឹងមិនត្រូវការផ្លាស់ប្ដូរប៉ុន្តែយើងអត់ភ្លើងប្រើប្រាស់អញ្ចឹងដូច្នេះយើងត្រូវតែអភិវឌ្ឍទំនប់ដើម្បីមានភ្លើងប្រើប្រាស់ហើយក៏កាត់បន្ថយផលប៉ះពាល់នៃបរិស្ថានឬក៏ផលប៉ះពាល់នៃប្រវត្តិសាស្ត្រឬក៏ផលប៉ះពាល់នៃការអភិរក្សផងដែរអញ្ចឹងនេះគឺយើងចង់អនុញ្ញាតជម្រាបជូនប្រជាជនយើងថាទោះបីយើងរក្សាការអភិរក្សគ្រប់ទីកន្លែងក៏យើងត្រូវចាប់អារម្មណ៍ជាមួយនឹងការអភិវឌ្ឍផងដែរអញ្ចឹងពីរហ្នឹងត្រូវដើរទៅទន្ទឹមគ្នាបាទខ្ញុំអនុញ្ញាតចង់បញ្ចេញចំណាប់អារម្មណ៍ចំណុចហ្នឹងគឺប៉ុណ្្នឹងបាទបាទសូមអរគុណលោកផៃសុវណ្ណនៅពេលវេលានឹងខចូលក្នុងកម្មវិធីយើងខ្ញុំឥឡូវនេះសូមវិលជួបជាមួយនឹងលោកស្រីចម្រើនវិញបាទសូមអរគុណលោកផៃសុវណ្ណបាទអរគុណបន្តពីបងប្អូនបានសម្ដាប់ទៅការលើកឡើងរបស់លោកផែសវណ្ណរិទ្ធក៏ជាបុគ្គលក្នុងបណ្ដាញសង្គម Facebook មួយដែលល្បីផងដែរបាទអញ្ចឹងងាកមកកាន់លោកស្រីចម្រើនវិញលោកដឹងហើយថាទាំងលោកស្រីចម្រើនទាំងលោកផែសវណ្ណរិទ្ធសត្វតាជាបុគ្គលល្បីក្នុងបណ្ដាញសង្គម Facebook អញ្ចឹងថាលោកមានវិធានការណាមួយដើម្បីទប់ស្កាត់ទៅលើជនអនាមិកណាមួយចំនួនទេពីព្រោះថារាល់status ឬក៏រាល់រូបភាពណាក៏ដោយឲ្យតែលោកស្រីចម្រើនធ្វើការបាទផុសចេញគឺមានអ្នក like អ្នក share គឺច្រើនតែម្ដងអញ្ចឹងបើសិនជាយើងមិនមាននៅវិធានការណាមួយទប់ស្កាត់ទេបងប្អូនជាគ្រប់គាត់ច្រឡំបាទអញ្ចឹងសម្រាប់លោកស្រីចម្រើនឧទាហរណ៍បាន account នោះមកវិញហ៎បាទចេះតែបានហើយគេលួចទៅបានហើយគេលួចទៅអញ្ចឹងបាទគ្រាន់តែរឿងតែគេលួចតាក់ទងជាមួយបុគ្គលអើប៉ុណ្ណឹងហើយចុះបើសិនជាបាន account ហ្នឹងហើយមានគេផុសប្រមាថដាក់ដឹកនាំឬក៏យក account របស់លោកស្រីចម្រើនធ្វើរឿងអីផ្សេងតើវាជារឿងចាំបាច់សម្រាប់លោកស្រីចម្រើនមាននៅវិធានការណាមួយដើម្បីទប់ស្កាត់កុំឲ្យមាននៅការកាត់ឡើងបែបនេះទៀតបាទអរគុណចំពោះសំណួរនេះគឺយើងជាមិនផុតទេអារឿងការដែល hack ការដែលយកដោយសារតែ page យើងអាចមិនថាដូចបងលើកឡើងអញ្ចឹងបាទជា page មួយដែលអាចមានជាសក្តានុពលឬក៏ការមានភាពវាពេលណាដែលបង្ហោះទៅគឺមានភាពទៀតទៀតបាទដោយសារខ្ញុំធ្លាប់មានសកម្មភាពច្រើនវាប៉ុណ្ណឹងអំគឹមសិក្ខាផ្សេងៗទៅអញ្ចឹងគេតាមសម្គាល់ page ហ្នឹងអញ្ចឹង hacker គឺឬក៏ជនចាំតែមើលណាមឹកឬក៏ក្រុមខូចណាខលខូចមួយចំនួនដែលគេកំពុងតែចាំវាបរហាចាំតែធ្វើបាបយើងគឺគេចាំសម្គាល់ page ហ្នឹងហើយគេនឹងយក page ហ្នឹងទៅប្រាប់ថាថ្មីៗនេះក៏មានការលួច page របស់ថ្នាក់ដឹកនាំមួយចំនួនដែរឥសរជនមួយចំនួនដែលគាត់មិនថាឡើយថ្នាក់ដឹកនាំទេសំបីតារាបាទពាក់មីបាទពាក់មីហើយនឹងកូនលោកតាវីកទ័របាទបានត្រូវគេ hack ដែរអេជា page របស់បងទីវិចិត្រក៏មានការទីវិចិត្របាទអូបងទីវិចិត្រតាក់ទងទៅនឹងវិធានការនោះគឺខ្ញុំផ្ទាល់មិនមានសមត្ថកិច្ចក្នុងការចាប់ឬក៏ក្នុងការ
ណែនាំអីទេពីព្រោះអានេះវាជាសិទ្ធិរបស់មនុស្សទាំងអស់ដែលគាត់ចង់គោលមកគាត់ហេតុយកទៅហ្នឹងអញ្ចឹងយើងខ្ញុំមានតែការដាក់ពីបណ្ដឹងទៅកាន់ស្ថាប័នជំនាញតែប៉ុណ្ណោះដើម្បីឲ្យលោករងយុត្តិធម៌ជូនយើងខ្ញុំដូចជាដើម្បីបបដិសេធដូចជាបង្ហាញថាមិនមែនជាការគ្រប់គ្រងរបស់ខ្ញុំតរទៀតទេគឺត្រូវបានគេហៅថាអញ្ចឹងនេះគឺទុកជូនទីដូចជាសមត្ថកិច្ចទៅកាន់នៅក្បាលយុតិធម៌ដើម្បីលោកចាត់ការតាមទេឥឡូវលោកស្រីចម្រើនបានបដិសេធចំពោះផេកនឹងទៅហើយបាទជាគោលការណ៍លោកស្រីចម្រើនបានដាក់ពាក្យនៅក្រសួងមហាផ្ទៃរួចទៅហើយពាក់ព័ន្ធនឹងផេកដែលបានគេត្រូវលួចឬក៏ហែកហ្នឹងមិនអញ្ចឹងណាបាទនេះយើងអាចបញ្ជាក់ទៅជាការព្រួយបារម្ភដែរបាទធម្មតាហើយការផ្សាយណាមួយរបស់បុគ្គលបីលបីនៅក្នុងសង្គម Facebook ដូចជាលោកស្រីចម្រើនដូចជាកញ្ញាធីសវណ្ណថាសិតតែមានអ្នកចូលចិត្តច្រើន like ឬក៏មានអ្នក share ច្រើនចាប់អារម្មណ៍ច្រើនចាប់អារម្មណ៍ច្រើនអញ្ចឹងព័ត៌មាន1មីនាទីធ្វើឲ្យបងប្អូនប្រជាពលរដ្ឋមានការយល់ច្រឡំអញ្ចឹងបាទបងប្អូនក៏ចង់ដឹងបាទថ្ងៃក្រោយកុំឲ្យមានការយល់ច្រឡំទេបើមិនជិមានគេ hack មាននេះតើលោកស្រីចម្រើនដូចមានគាត់ជាធ្វើការផ្សាយផ្ទាល់ណាមួយចេញពីផេករបស់កញ្ញាធីសវណ្ណថាឬក៏មានផេកធៀមអំអាចផ្សាយថាឥឡូវនេះសម្រាប់ Facebook របស់ខ្ញុំខ្ញុំប្រកាសជាទូទៅតែម្ដងបងប្អូនប្រជាពលរដ្ឋដឹងថា account របស់ខ្ញុំផេករបស់ខ្ញុំត្រូវបានគេលួចហើយសូមកុំឲ្យមានការភ័ន្តច្រឡំប៉ុន្តែដល់ពេលដែលលោកចម្រើនបាទដាក់ពាក្យបណ្ដឹងទៅក្រសួងមហាផ្ទៃអត់បានប្រកាសបងប្អូនគាត់ដឹងអញ្ចឹងតើមានវិធីសាស្ត្រណាដើម្បីបងប្អូនគាត់ច្រឡំខ្ញុំបានប្រកាសរួចមកហើយតាំងពីជំនាន់ដែលវគ្គមុននេះការ hack របស់ Adam Kiwan ឬក៏ខ្ញុំបានបង្ហាញជាសាធារណៈហើយ Adam ក៏លោកបានជួយបង្ហាញផ្សព្វផ្សាយផងដែរបាទបាទក៏ប៉ុន្តែបុគ្គលមួយចំនួនគាត់ដឹងគាត់នៅតែមិនទទួលយកអ្វីដែលយើងបានបោះឆ្នោតទៅកាន់ពួកគាត់គាត់នៅតែព្យាយាមថា account ខ្ញុំនឹងត្រូវបានគេមិនមែនគេលួចទេគឺជាការសម្ដែងរបស់ខ្ញុំគឺជាការសម្ដែងរបស់រឿង FC ហ្នឹងគឺជាការយកឃើញរបស់ពួកគាត់អញ្ចឹងខ្ញុំមិនអាចមានអាចទៅខាត់ខាំងហាមឲ្យគាត់និយាយមិនឲ្យគាត់ជួយបាននោះទេអាហ្នឹងគឺសិទ្ធិរបស់គាត់ហើយមួយវិញទៀតក៏ខ្ញុំសូមបញ្ជាក់ផងដែរថាប្រសិនបើខ្ញុំបានផេកមកគ្រប់គ្រងវិញខ្ញុំនឹងប្រកាសជូនបងប្អូនជាសាធារណៈថាឥឡូវពេលនេះខ្ញុំបានផេកមកប្រើប្រាស់វិញហើយគ្រប់គ្រងវិញហើយដល់រាប់ណាខ្ញុំមិនទាន់បានផេកនោះមកគ្រប់គ្រងវិញទេបាទដែលអ្នក like ជាង110,000អ្នក110,000អ្នកជាងហ្នឹងមកគ្រប់គ្រងវិញទេគឺបងប្អូនកុំទាន់មានការជឿជាក់ទៅលើអ្វីដែលគេផុសកុំគិតថាខ្ញុំគ្រប់គ្រងផេកហ្នឹងគឺខ្ញុំមិនទាន់បានគ្រប់គ្រងភេទទេតារាណាខ្ញុំមិនទាន់ប្រកាសថាអូឥឡូវនេះខ្ញុំបានភេទមកគ្រប់គ្រងវិញហើយអញ្ចឹងរងចាំដល់ពេលដែលខ្ញុំប្រកាសថាអូពេលនេះគឺខ្ញុំបានភេទមកគ្រប់គ្រងវិញហើយទើបបងប្អូនជឿទៅលើអ្វីដែលការផុសរបស់ភេទហ្នឹងក៏ប៉ុន្តែប្រសិនបើខ្ញុំមិនទាន់ប្រកាសទេជួយបងប្អូនសូមរក្សានៅគុណធនការខមមិនសូមកុំសបផ្សាយចោលប្រកាសរបស់ខ្ញុំទៀតហើយវាក៏ជាចេតនារបស់បុគ្គលផ្សេងដែលចេះតែសេមិនដឹងប្រពន្ធពលមានមកច្បាស់លាស់មិនដឹងថាផេកនេះជាផេកបងបកគោណាអញ្ចឹងវាប្រៀបដូចជាខ្ញុំប្រើតែ account របស់ខ្ញុំទេក៏ប៉ុន្តែឧទាហរណ៍បងនេះស្អប់ខ្ញុំបងទៅបង្កើតផេកមួយឈ្មោះខ្ញុំដាក់រូបផលខ្ញុំអញ្ចឹងតើជាកំហុសរបស់ខ្ញុំជាការបើកាលរបស់ខ្ញុំគឺជាឬក៏ជាយ៉ាងណាអញ្ចឹងគឺខ្ញុំបានបញ្ជាក់ឲ្យម្ដងហើយម្ដងទៀតគឺមិនមែនជាផេកនេះមិនមែនជាច្បាប់ឬក៏មិនមែនជាផេកនៃការគ្រប់គ្រងរបស់ខ្ញុំទេអញ្ចឹងបើសិនជាខ្ញុំបានផេកនេះគឺខ្ញុំនឹងប្រាប់ជំនួយជូនបងប្អូនបងដែរសង្ឃឹមទេលោកស្រីចម្រើនសង្ឃឹមថាយកផេកនឹងមកវិញបានទេឬក៏យ៉ាងម៉េចឬក៏ការសោកស្ដាយរបស់លោកស្រីចម្រើនទេដែលបានlike ដល់ទៅ100,000ទេបាទ100,000ជាអញ្ចឹងសង្ឃឹមថាយកមកវិញបានទេបាទតើតើបញ្ហានេះក៏ខ្ញុំមិនទាន់សង្ឃឹមនៅពេលនេះដែររងចាំការដោះស្រាយឬជាខាងជំនាញគេនឹងធ្វើការទាញយកឬជាធ្វើការបាត់ភ័យចឹងតាមបងឬក៏យ៉ាងណាតាមពិតទៅឃើញតាំងពី2016ឯណោះដែលគេលួចបាទ15-16ណោះដែលគេលួចបាត់ទៅហើយនោះបាទឥឡូវដោយសារខ្ញុំសូមបញ្ជាក់បន្តិចទៀតដែររាល់ខ្ញុំជួបមិនបន្តិចឬបងប្អូនថាខ្ញុំតំណាងទូទាំងប្រទេសតាមពិតទៅគឺខ្ញុំមិនបានឲ្យតំណាងនោះទេអ្នកដែលគាត់និយាយគឺបុគ្គលដែលគេចេតនាលៀបពួរមកកាន់ខ្ញុំតែប៉ុណ្ណោះអញ្ចឹងសូមបងប្អូនកុំមានការយល់ច្រឡំការដែលខ្ញុំតំណាងកន្លងមកគឺខ្ញុំតំណាងក្រុមខ្ញុំតែប៉ុណ្ណោះសូមបងប្អូនស្ដាប់ឲ្យបានច្បាស់គឺខ្ញុំតំណាងតែក្រុមខ្ញុំចំនួនប្រមាណ100នាក់ប្រមាណ1000នាក់តែប៉ុណ្ណោះមិនបានតំណាងឲ្យបងប្អូនទូទាំងប្រទេសនោះទេអញ្ចឹងសូមបងប្អូនជ្រាបជាសាធារណៈបាទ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 លោកសាមរ៉ាមានអីបន្ថែមតែបន្ថែមមានគេហៅថានៅក្នុងការខមមិននេះហាក់បីដូចជាអសរុជនអសរុជនដែលថាគាត់ថាមានអ្នកខ្លះគាត់តំណាងជាប្រវត្តិទូទាំងប្រទេសគាត់ជានិស្សិតយ៉ាងម៉េចយ៉ាងណានោះទេ
អានេះຕົកពេលវេលាຕົកឱកាសឲ្យគាត់សរសេរខមមិនទៅចោះប៉ុន្តែអ្វីដែលជាក់ស្ដែងគឺក្នុងវិធានបទដែលភេកប្អូនលោកស្រីចម្រើនបានគេលួចអស់រយៈពេល7ឆ្នាំមិនអញ្ចឹងណាហើយលោកចម្រើនបានដាក់ពាក្យនៅក្នុងក្រសួងមហាផ្ទៃច្បាស់លាស់ណាស់ហើយអញ្ចឹងសូមប្រកាសជាសាធារណៈពេលណាបើបានភេករបស់គាត់មកវិញបានគាត់ប្រកាសជាសាធារណៈនេះជាភេករបស់គាត់អញ្ចឹងរាល់ខមមិនអីសូមឲ្យលោកទៀងផ្ទាត់ហើយមុននឹងសារហ្នឹងថាប្រយ័ត្នប្រយែងមុននឹងសារមិនអញ្ចឹងណាបាទដោយសារតែខ្ញុំឮថាសារហ្នឹងអនឡាញហ្នឹងក៏មានទោះដែរមានទោះចង់គុំមិនដឹងទេខ្ញុំចង់បញ្ជាក់ថាសូមបដិសេធអ្វីដែលបងពទីកោបានចាសៀជាប់គុកនេះមិនមែនអ្វីដែលខ្ញុំបានបញ្ជាក់ទេគឺចង់មានថាសមត្ថកិច្ចលោកនឹងសិក្សាទៅលើករណីទាំងអស់ហ្នឹងណាបាទហើយដូចបងលើកឡើងនៅស្រុកគេហ្នឹងគឺវិជាការពិតដែលថាមានការសៀកការឡាយមួយគឺជាប់ទោសហ្នឹងគឺជាដោយសារស្រុកយើងអត់មានច្បាប់ប្រពុកនៅលើប្រព័ន្ធចៃវិជាទេបាទលោកសិស្សចម្រើនអាចជម្រាបជូននេះនៅប្រទេសណាដែលមានការឡាយមានការសៀកហ្នឹងជាប់គុកដែរតើហេតុអីបានជាគាត់ទៅឡាយគាត់អត់សៀកជាប់គុកដែរលោកសិស្សចម្រើនខ្ញុំមិនអាចយករឿងមួយរបស់ស្រុកគេមកនិយាយបានទេដោយសារយើងត្រូវការសិក្សាបន្ថែមទៀតត្រឹមត្រូវបាទអានេះទៅឲ្យខាងរដ្ឋអំណាចរបស់ស្រុកគេជាអ្នកចាត់ចែងពួកយើងផ្សេងណាយើងអាចយកមកប្រៀបធៀបគ្នាបានទេជាមួយស្រុកយើងនិងស្រុកគេហើយសូមបញ្ជាក់បន្តិចតើដោយសារមានការផ្ញើសារមកឲ្យជួយបានបង្ហាញដែរគឺតាមរយៈ account មួយដែលមានឈ្មោះថាប៉ាន់ខាងបន្ថនបាទអញ្ចឹងគាត់ក៏បានផ្ញើសារ5ផ្ញើទៅកាន់បងប្អូនជាប្រវត្តិក៏មានការយល់ច្រឡំតទៅទៀតលោកបន្ថនបាទលោកប៉ាន់ខាងបន្ថនដែលជាជំនួយការរបស់សម្ដេចគេមហាសេនាបតីដេជោហ៊ុនសែនគឺជាក្រុមការងារជាមួយនឹងអាយដាមជុំកសលទីប្រឹក្សាផ្ទាល់របស់សម្ដេចដេជោអញ្ចឹងគាត់ក៏បានសំណូមពរទៅកាន់បងប្អូនមេត្តាកុំយល់ច្រឡំពីព្រោះaccount ដែលឈ្មោះ account ឈ្មោះ e-now បាទ account e-now កូនទេវតាឆ្លាញ់សន្តិភាពគឺក៏ត្រូវបានជន់អាណាមឹកនោះលួចយកទៅបង្ហោះផ្សព្វផ្សាយដូចជាពេលឆ្នាំណៃអញ្ចឹងតែមួយដែលគេយុទ្ធសាស្ត្រចែករំលែកតតគ្នាហ្នឹងបាទបាទអញ្ចឹងសូមបងប្អូនក៏មានការយល់ច្រឡំចំពោះ account e-now កូនទេវតាឆ្លាញ់សន្តិភាពដូចជា account page ប៉ាន់ខែមុនធនផងដែរបាទអញ្ចឹងសូមមានការយល់ច្រឡំហើយគាត់នឹងធ្វើការ live ផ្ទាល់ធ្វើការបង្ហាញជូនជាសាធារណៈរាល់ពេលដែលគាត់បានភេកនឹងមកវិញនឹងពេលដែលត្រូវបានគេលួចយកទៅប្រើប្រាស់បាទបាទសូមអរគុណបាទបាទតើអ្នកជួនដែរកំពុងតាមដានទស្សនា TNM ខ្ញុំមិនជឿថាគ្រាន់តែយើងនាំនៅព័ត៌មានពិតជូនដល់បងប្អូនប្រជាពលរដ្ឋលោកធ្វើការតេស្តឌីលមកកាន់ឲ្យខ្ញុំបាទក៏ដូចជាតេស្តឌីលមកកាន់លោកសែនបារាឬក៏បាទបងប្រុសស្រីចម្រើនស្រីចម្រើនទេធម្មតាយើងជាអ្នកសារព័ត៌មានលោកសែនបារាតែងតែនាំជូននៅបងប្អូននៅព័ត៌មានពិតដំណឹងពិតកុំឲ្យមានការភ័ន្តច្រឡំអញ្ចឹងសូមឲ្យបងប្អូនយល់មិនយល់បើដូចជាលោកស្រីចម្រើនមានការច្រឡំមានការជេរបន្តិចគាត់ច្រើនតាក់ទងនឹងការសរសេរនៅក្នុងមួយផេករបស់គាត់ការដូរឈ្មោះទៅជាភ្នំបោកតិចអញ្ចឹងទៅអញ្ចឹងខ្ញុំគ្រាន់តែនាំព័ត៌មានពិតជូនប្រិយមិត្តបាទបាទតាប់ណាស់ដែរដល់សារពេលវេលាខ្លីសូមអរគុណហើយខន្តីអភ័យទោសរាល់កំហុសឆ្គងទាំងបាមានដែលមានដោយអចេតនាណាមួយសូមអរខន្តីអភ័យទោសផងបាទអញ្ចឹងសម្រាប់លោកស្រីចម្រើនតើមាននឹងពាក្យពេចន៍អ្វីចុងក្រោយដើម្បីផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋជាពិសេសផ្ដាំផ្ញើដល់អ្នកតែងតែរីគុណលោកស្រីចម្រើនផងដែរបាទសូមអរគុណដល់បងប្អូនទស្សនិកជនដែលបានកំពុងតាមដានកម្មវិធីការផ្សាយផ្ទាល់នៃការកិច្ចសម្ភាសន៍របស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់ពេលនេះបាទក៏ខ្ញុំបាទសូមផ្ដាំផ្ញើដូចជាជូនទៅកាន់បងប្អូនជាបរិវត្តពីវិធានបទនៅថ្ងៃនេះផងដែរគឺក្នុងនាមខ្ញុំជាយុវជនក៏សូមសោកស្ដាយឬជាទទួលយកមិនបានទេក្នុងការដែលផ្លាស់ប្ដូរអត្តសញ្ញាណទីតាំងឬឈ្មោះបាទឈ្មោះទីតាំងប្រវត្តិសាស្ត្រណាមួយដែលជាដែលទទួលបានអនុក្រឹត្យពីរដ្ឋាភិបាលគឺជាមានការតែងតាំងមានការបង្ហាញទៅតាមរយៈចេញដោយរដ្ឋាភិបាលផ្ទាល់ផងដែរអញ្ចឹងដូច្នេះគឺក្នុងនាមជាយុវជនឬជាពលរដ្ឋគឺមិនអាចទទួលយកបាននូវសកម្មភាពពីការប្រោះឈ្មោះតែដោយសារបានការអន្តរាគមន៍ទាន់ពេលវេលាពីសម្ដេចគមហាសេនាបតីដេជោហ៊ុនសែនអន្តរាគមន៍ក្នុងការផ្លាស់ប្ដូរឈ្មោះនេះឲ្យមកត្រឡប់មកឈ្មោះដើមវិញផងដែរមុនម៉ោង11បាទមុនម៉ោង11នៃថ្ងៃទី23ហ្នឹងផងដែរ23បាទបាទហើយមួយវិញទៀតគឺក៏សូមប្រាំផ្ញើទៅកាន់បងប្អូនដែលគាត់តែងតែខមមិនជេរដែលថាគឺខ្ញុំមិនមានការខឹងឬក៏ចង់មានវិធានការណាមួយចំពោះពួកគាត់បាទថានិតពួកគាត់វិញពួកគាត់វិញដែលពួកគាត់ដូចគ្មានការប្រចាំងអាត្រឹមត្រូវដដល់ហើយគាត់យកនៅរូបភាពហឹងសាបាទការជេរគឺជារូបភាពមួយ
ចេញពីចិត្តធម្មតាយើងតោះយើងខឹងយើងជេរយើងអីទៅបានវាកើតជាហិង្សាកើតឡើងអញ្ចឹងចំណុចនេះគឺខ្ញុំមិនអាចទទួលយកបានហើយក៏វាមិនមែនជាគំរូល្អសម្រាប់ការសាស្ត្រព្រោះនៅលើបណ្ដាញសង្គម Facebook ទៀតពីព្រោះខ្ញុំចង់និយាយថាការប្រើប្រាស់ Facebook នៅពេលបច្ចុប្បន្ននេះតាំងពីក្មេងដែលគាត់មានអាយុ13 14ឆ្នាំឡើងទៅណាស់ថ្នាក់ទី6ទី7ទី8ទី9គឺគាត់រៀនគាត់មាន smartphone ប្រើគាត់មានទូរស័ព្ទប្រើគាត់មាន Facebook account របស់គាត់រៀនខ្លួនអញ្ចឹងដូច្នេះការណាយើងកាន់តែជឿយើងកាន់តែលើកពោគ្នាលើបណ្ដាញសង្គមវាកាន់តែសាស្ត្រព្រោះយុវជនចំនួនក្រោយគឺដឹងតែភាសាជេរបាទមូលបង្កាច់លើកពោគ្នាទៅវិញទៅមកអញ្ចឹងវាធ្វើឲ្យសិលធម៌វប្បធម៌ឬធម៌របស់ខ្មែរកាន់តែធ្លាក់ចុះតែជំនាប់ឡើងអញ្ចឹងគួរតែចំណាយពេលវេលាផ្សព្វផ្សាយអ្វីដែលល្អអ្វីដែលជាប្រយោជន៍ដល់សង្គមអ្វីដែលជាគតិអប់រំការណែនាំការបង្ហាញនៅចំណេះដឹងការបង្ហាញទៅដល់បទពិសោធន៍ផ្សេងៗរបស់កាន់បងប្អូនឬជាយុវជនជំនាន់ក្រោយដើម្បីគាត់យល់ដល់គំរូតាមយើងអញ្ចឹងប្រសិនបើបើក Facebook ឡើងឃើញតែភាសាជេរលៀបពណ៌កាត់តរូបភាពអាហ្នឹងក្មេងៗគាត់ជ្រួលជ្រាបអាហ្នឹងអញ្ចឹងចង់ជម្រាបទៅកាន់បងប្អូនព្រោះជាអ្នកដែលគាត់តែងតែនិយមជេរបាទនិយមជេរនិយមលៀបពណ៌និយមកាត់តនិយមមេត្តាអាចបន្ថយបានគឺបន្ថយចុះហើយបើចង់បន្តទៀតក៏មិនដឹងថាត្រូវធ្វើម៉េចដែរតែបើមិនសិនជាបងប្អូនជេរឬក៏លៀបពណ៌ឬក៏កាត់តរូបណាមួយដែលហួសពីព្រំដែនច្បាប់ហ្នឹងអាហ្នឹងគឺទុកឲ្យច្បាប់ជាអ្នកចាត់ចែងចុះណាជាដោះស្រាយបាទអញ្ចឹងក៏សូមអរគុណទៅដល់បងបូរ៉ាដែលជាបងពិធីករដែរដែលបានផ្ដល់កិត្តិយសឲ្យខ្ញុំបាទមកធ្វើការបកស្រាយបង្ហាញទៅកាន់បងប្អូនជាប្រវត្តិតទៅនឹងប្រធានបណ្ឌិតកាដូចឈ្មោះគឺជាបង្ហាញនៅទស្សនវិជ្ជាពិតនៃផេករបស់ខ្ញុំបាទគឺខ្ញុំសូមបញ្ជាក់ម្ដងទៀតថាមិនមែនជាផេកដែលខ្ញុំគ្រប់គ្រងទេបាទគឺត្រូវបានចោលជនអាណាមិកលួចយកទៅប្រើប្រាស់តាំងពីឆ្នាំ2016ចុងខែវិច្ឆិកាមកម្លេះរហូតដល់ពេលនេះគឺខ្ញុំមិនទាន់ប្រាប់បានហើយទេហើយខ្ញុំក៏បានដាក់ពាក្យបណ្ដឹងក៏បានទៅដល់ស្ថាប័នពាក់ព័ន្ធដែរកាន់ស្ថាប័នពាក់ព័ន្ធដើម្បីលោកបានដឹងមកជួយពីរឿងនេះដើម្បីបន្តនីតិវិធីតាមប្រជាបន្តទៀតចំពោះការបង្ខំសារផ្សេងផ្សេងបាទបាទអរគុណសម្រាប់លោកសែនបារ៉ាដូចអស់លោកបានជ្រាបហើយថាលោកសែនចម្រើនបានរួចហើយណាអញ្ចឹងសូមឲ្យរតនាបញ្ចប់នៃកម្មវិធីនេះបាទបាទអរគុណសម្រាប់បងប្អូនដែលនិយមតាមដានទស្សនាធានអមដើម្បីរកដំណឹងពុតដើម្បីឲ្យរកព័ត៌មានពុតទាក់ទងនឹងការបំភ្លឺរបស់លោកស្រីចម្រើនពីការដូរឈ្មោះពីឋានសួគ៌ទៅជាភ្នំបុកដេជោដែលការបញ្ជាក់របស់លោកជិតអស់មួយម៉ោងមកហើយថាមានការលួច account របស់លោកតាំងពីឆ្នាំ2016បាទអញ្ចឹងអ្វីដែលធានអមនាំជូនប្រជាជនគឺជាដំណឹងពុតនិងឬពុតហើយក៏សូមកាន់តែភ័យទោសរាល់កំហុសឆ្គងដែលកើតមានដោយអចេតនាក៏បំភ្លេចផងដែរនៅជាបឋមកម្មវិធីមានដូចជាសម្ដេចអាម៉ា5ដងខោតនោម A5 ដងឬឆាំអុកកាពីប្រទេសម៉ាឡេស៊ីបែបៀស្រាបៀពីប្រទេសអាលម៉ង់ទឹកហ្វូសានអៃសឺបរិយាកមុខនឹងម៉ាស៊ីន Fuji Origiki ម៉ាស៊ីនពីប្រទេសជប៉ុននាំចូលដឹកមុខដោយក្រុមហ៊ុនឆៃសម្បត្តិគង់មានម៉ាស៊ីន Fuji Origiki ហាក់បីដូចជាមានវិជ្ជាប្រវត្តិនៅផ្ទះរបស់បងប្អូនអរគុណ Internet DG Internet Today អរគុណ ACE ជាប់ដល់អូស្ត្រីសម្រាប់ការបណ្ដុំបង្ការបណ្ដាលអរគុណ Taxi Black and White អរគុណដល់ Provida Water Costa និង Provida Water បន្ទាប់ពីទីជែកអស់ជែក1ម៉ោងជាង1ម៉ោងមកដូចឃ្លៀងទឹក Provida សូមអញ្ជើញបាទបាទអរគុណចុងក្រោយផងដែរដល់សាកលវិទ្យាល័យវិទ្យាសាស្ត្រជម្រុញល្អសម្រាប់សិស្សានុសិស្សគណៈពេលនេះខ្ញុំបាទរតនាលោកអគ្គនាយកសៃមារ៉ានិងលោកស្រីចម្រើនសូមអរគុណសូមគោរពលាឧបត្ថម្ភកម្មវិធីដោយ Today ISP Get Connected DG លើពីសេវាអ៊ីនធឺណិត ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល IDP Education Clinic លែងឆាយឯកទេសសម្លាក់ឆ្អឹង Spin ឯកទេសប្រព័ន្ធបណ្ដាញទឹកស្អាត Siphon បំបត្តិក្លិននិងការពារសត្វអិតផ្លែឈើ Fresy ពីផ្លែឈើពេត 100% សាកលវិទ្យាល័យវិទ្យាសាស្ត្រចំណេះដឹងសមត្ថភាពនិងគុណធម៌សម្លៃអនាម័យ A5 ដងកាន់តែប្រើកាន់តែស្រួលមង
ទឹកដោះគោខាប់ Dairy Champ សញ្ញាពានមាសគុណភាពល្អលើគេទឹកអុកស៊ីសែន Icer យកចិត្តទុកដាក់បំផុតចំពោះសុខភាពរបស់លោកអ្នកផ្លាមុំវាស្រាបៀអាឡម៉ង់រសជាតិស្រាលស្រទន់ក្រុមហ៊ុនឆាយសម្បត្តិគុំនាំចូលផ្ដាច់មុខម៉ាស៊ីនចម្រោះទឹកសុខភាពម៉ាក Fuji Iriyuki លំដាប់ខ្ពស់ពីប្រទេសជប៉ុន RGB Media Costa ផ្ដល់នៅរសជាតិកាហ្វេដែលអ្នករំពឹងទុកជាមណ្ឌលព័ត៌មាន TNM ព័ត៌មានពិតគ្រប់ទីកន្លែង